សង្ឃគ្រប់ព្រះអង្គជួយសុខគ្នាល្អណាស់បងអង្គខ្លះក៏ជំទួនជីអង្គខ្លះទៅក៏ត្រួយកូនឈើទៅអង្គខ្លះក៏ដកស្មៅឬសំណាំផ្សេងផ្សេងនានាទៅព្រោះទៅនេះគឺបង្ហាញពីការចេះស្រឡាញ់នៅបរិស្ថាននៅវត្តអារាមប៉ុណ្ណាហ្នឹងហើយយើងមិនចាំបាច់ថាយើងមានលុយរពឹងរបៀបតែមិនយើងវាអត់យើងមានកម្លាំងគឺយើងចូលតាមកម្លាំងពលឹងរបស់យើងប៉ុណ្ណាហ្នឹងហើយតាមសទ្ធារបស់យើងទៅហ្នឹងគឺវាមិនទៅខើទេប៉ុណ្ណាហ្នឹងហើយយើងមានកម្លាំងក៏យើងចូលរួមចូលចំណែកទៅនៅក្នុងការរួមចំណែកនៃការដាំកូនឈើនេះក៏ជាប្រយោជន៍មួយដែរបងប្រយោជន៍ច្រើនណាស់ប៉ុណ្ណាយើងឃើញប្រឹងថាมันប្រយោជន៍ទេតែយើងខំថែធនវាធំថត់មកអបជុំទៅអបមកអបពីអបទៅណែសតតែជាគុណសម្បត្តិសតតែជាអត្ថប្រយោជន៍នានាជាច្រើនប៉ុណ្ណាហ្នឹងហើយបងហ្នឹងគឺតែប៉ុណ្ណឹងបងក៏សូមចាប់តែប៉ុណ្ណឹងបង។